ស្បែកជើងចេះនិយាយនៅក្នុងទីក្រុងចំណាស់មួយមានក្មេងប្រុសម្នាក់កំពុងដើរលេងយ៉ាងសប្បាយរីករាយភ្លាមគេក្រឡេកឃើញហាងស្បែកជើងដែលមានតាំងស្បែកជើងថ្មីយ៉ាងច្រើនគេចាប់ផ្ដើមមានអារម្មណ៍អន់ចិត្តចំពោះស្បែកជើងចាស់របស់គេពេលមកដល់ផ្ទះវិញគេដោះស្បែកជើងបោះទៅយ៉ាងឆ្ងាយហើយឡើងគេងយ៉ាងសោះក៏ក្រោះនាយប់នោះក៏មានរឿងចម្លែកមួយកើតឡើងស្បែកជើងបាននិយាយទៅកាន់ក្មេងប្រុសខ្ញុំនៅជាមួយអ្នកជូនទៅគ្រប់ទីកន្លែងការពារអ្នកពីភក់ជ្រាំប៉ុន្តែអ្នកមិនបានថែរក្សាខ្ញុំទេហើយថែមទាំងបោះខ្ញុំចោលទៀតក្មេងប្រុសបានស្រមៃឡើងវិញពីអនុស្សាវរីយ៍ល្អៗពីថ្ងៃដំបូងពីថ្ងៃនោះមកគេចាប់ផ្ដើមដុសខាត់ថែទាំស្បែកជើងរបស់គេយ៉ាងសប្បាយរីករាយ